ជំរាបសួរសួស្តីពុកម៉ែបងប្អូនបាទជំរាបសួរបងប្អូនក្នុងឡាញកុំ YouTube ទូទាំងពិភពលោកជាទីស្រឡាញ់បំផុតបាទស្វាគមន៍នៅកាន់ Channel Lina KM បាទថ្ងៃនេះពងទាថ្ងៃបមាជាតិកច្រាំបមាសាច់ជ្រូកពងទាបងប្អូនជាបន្លែហ្នឹងមានបន្លែឆេលីងមាត់បាទដាក់គូដាក់គូខាត់ជ្រូកបន្លែឆេឆេរីមកអញ្ជើញបងប្អូនគ្រៀមបាទបងប្អូនណាខានហូបយូរហើយថ្ងៃប្រមាណបងពៀសាច់ជ្រូកហ្នឹងហ្នឹងណាបងប្អូនខ្លះគាត់ឆ្ងល់មិនក៏ស្អីក៏ឆ្ងាញ់ព្រោះដឹងឆ្ងាញ់ច្រើនហើយហូបអត់ដងចាជួយញ៉ាំฝ่ายทาวบ่ហើយតម៉ាញឹមផលកំទាតិចមកបងទៅយ៉ាងរៀងមួយមកខនេះបានតិចនៅឆ្នាំងកម្ដៅបើហើយយកមកព្រោះខខត្រៃនៅបន្តិចកម្ដៅដាក់ចឹងនេះអូនលៀងលៀងឡាក់ចាក់ធូបងនេះចាក់
ឆ្ងាញ់ណាស់បងប្អូនថ្ងៃទី1ផ្អែមផ្អែមបងប្អូនហើយបងមកថ្ងៃម្យ៉ាងបើហុកមិនជាថ្ងៃម្យ៉ាងបងប្អូនគ្រប់គ្នាហ្នឹងមើលតែផ្លោកស្អាតមើលយ៉ាងគីអ្ហ៎គីអ្ហ6ពេល10ត្រូវមកត្រូវចាប់ដៃថ្ងៃបងប្អូននេះដល់គូខាប់បងប្អូនមួយទៅវិញងាយបាយមកចាំស្មៅពីរចានគាត់ណាគាត់ខំគាត់ណាគាត់ណាអូស្មៅពីរចានអោអោគាត់បានថែមពីហួពីហួអ៊ីត្រាយមកអីឡើយ I'm not eat a hide នៅប្អកបងត្រូវកសាំទៅគ្រប់បង្គាមហុយក៏ស្ងាញ់ដែរទឹកបងប្អូនอ
ແລະឲ្យមែនតើឲ្យមែនទៅឲ្យមែនតើហ្នឹងចាំបានហើយជូនកូនទៅរៀនជូនកូនទៅរៀនហើយទៅតែលំហែបន្តិចជាស្រ័យផងក្មួយដែលថាទៅញ៉ាំតកោទៅទីមិញទៅហើយចាំពេកថ្ងៃនេះថាទៅក្មួយទៅរវល់ការងារទៀតនិយាយថារវល់ការងារទៀតស្មាននេះមិនបានដែរនេះហួរខោចំលែងចូលយោមកទៅលឹងលើកចូលវិញអូម៉ាក់អមីហិតយូហិតយូណូបាយកើតញ៉ាំអស់រងញ៉ាំទឹកអស់ដូរឡើងកន្លះឆ្នាំងដូរផងទឹកមកពេញចានហើយខនបន្តិចប្រហើយបងប្អូនខនបន្តិចមកបងបងអូនអត់អស់ទៅពីចាណែបលាស់ណាំងបងអែមលៀងមាត់
្មោះងប់អូYou want to eat strawberry? No. Strawberry. No. Hả? Tao lỡ mày rồi. Bà chạy bên bọn hộp, bạn là bầy khọp. Tăng tua bằng bọn, tăng tua. Chạy bên tên mà. Play với sát không bọn ấy? Sát bên tên play. Tăng tua ư.ជុំអែមហើយក្អូបផ្អែមឈ្ងុយដល់គូហើយគ្នាម្ល៉េះចឹងបានចឹងញ៉ាំបាយមកហូបហើយចឹងនឹងបានច្រើនអត់តោះមកបងប្អូនញ៉ាំមួយដល់គោបាត់អាចជូរអស់លីងឆ្ងាញ់ហ្មងជូរអែមជូរអែមផ្អែមច្រើនជាងជូរពេលយើងដាក់ទៅដល់គោផ្អែមច្រើនទីពីដល់គោអូឈ្ងុយក្អូបឆេរីstrawberry អូច្រឡំច្រឡំសំទុះ strawberry បាទរីរីដូចគ្នាតោះ strawberry បាទអញ្ចឹងគណៈពេលនេះដែរយើងខ្ញុំសូមបញ្ចប់បងប្អូនប៉ុណ្ណេះបាទសុខសប្បាយទាំងអស់គ្នារត់ទទួលទីមានបាទបងប្អូនសុខភាពល្អទាំងអស់គ្នាបាទបាយបាយជួបគ្នាវគ្គក្រោយបាយបាយ